មិនហៅបងថាសាក់ទៀតហើយតើឲ្យហៅបងថាសាច់ចាលើទី1នេះដែលក្រុមខ្ញុំបានបាននេះចាគូកបបច្ចេកតខ្លាំងបំផុតអបយយ៉ាងបាទស្មោះគុណអូមីមិតចង់ណែនាំឲ្យមកស្គាល់ថ្ងៃនេះឲ្យខ្ញុំនឹកឃើញអនុសាវរីរឿងយើងទាំងពីរនៅដើមក្នុងអារម្មណ៍ថ្ងៃនេះឲ្យខ្ញុំជួបមនុស្សដែលមិននឹកស្មានតែគ្រប់គ្នាបងនិយាយថាតើតើគ្នាចាស់ហើយគូដឹងអីហ៎ក្រនចង់ប្រាប់ពិភពលោកថាបងព្រមធ្វើអ្វីគ្រប់យ៉ាងមិនថារឿងធំប៉ុនណាក៏បងព្រមអត់ធន់ចាំតែចូលណាអញចាំមកចូលតែផ្ដល់ម៉ែលៀនវាឯងត្រូវឆ្លងកាត់សាកសពយើងជាមុនសិនត្រូវប្រយ័ត្នផងណាថ្ងៃនេះឲ្យខ្ញុំនឹកឃើញអនុសាវរីរឿងយើងទាំងពីរនៅដើមក្នុងអារម្មណ៍ខ្ញុំស្គាល់អ្នកទាំងអស់ទៅតស៊ូរួមមិនស្នើ